គោរពយាងនឹងអញ្ជើញដល់អស់ពលឹងវិញ្ញាណខណ្ឌជីដូនជីតាកុងម៉ាប៉ាពេសឹមសោចក្ធីហិគ្រូកូននិងបុព្វការីជនញាតកាទាំងខាងកូនប្រុសទាំងខាងកូនស្រីដែលជាម្ចាស់នៃភូមិគ្រឹះនេះផ្ទាល់តែម្ដង បច្ចសន្តានញាតទាំងអស់ដែលលោកអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះ គឺជាអធិបតីភាពដ៏ខ្ពង់ខ្ពស់មកដល់ក្នុងភូមិគ្រឹះនៃលោកម្ចាស់គេឋានម្ចាស់ភូមិគ្រឹះ ហើយកាលណាសូមលោកក៏មានបដិខៈថ្នាំងថ្នាក់កាន់ទោសអូបៃមន្ទិលរេរេសង្ស័យដោយប្រការរៈណាមួយឡើយ ក្រែងថាយើងខ្ញុំមានលោកប្រុសជេងផានីនិងលោកស្រីស៊ីស្រីសុគន្ធរៀបចំទៅឲ្យមានភ្លេចមុខខ្វះក្រោយយ៉ាងណាមួយនោះ ក៏សូមលោកអធិស្ឋានផ្ដល់ការអនុញ្ញាតគោរពអញ្ជើញអស់លោកមកដល់ហើយ សូមប្រោះព្រំបទុមពរជ័យស្រីសុខាមហាប្រសាដល់ម្ចាស់ភូមិគ្រឹះទាំងពីរ ដែលបានរៀបចំប្រពនិមន្តប្រសង់ ក៏ដូចជាការរៀបចំសារសម្ដាប់ឡើងសែនព្រេនដល់អស់លោកដែលមានតួនាទីស្ថិតថែរក្សានៅទីនេះក្តី។ សូមឲ្យលោកប្រោះព្រំបទុមពរជ័យស្រីសុខាដល់កូនចៅរបស់អស់លោកដែលចូលខ្លួនមករស់នៅទីនេះ សូមឲ្យបានសុខបានចម្រើនតិចតិជុំ កុំឲ្យមមីភ័យយន្តរាយសត្រូវចិត្តឆ្ងាយណាស់មកបៀតបៀនឲ្យសោះ។ សូមឲ្យមានបុណ្យមានសក្តិនៈតួនាទី សូមអស់លោកទាំងអស់ជួបនៅពុទ្ធមង្គលឧត្តមពរទាំង4ប្រការ អាយុវណ្ណៈសុខៈវលៈថថេចេរកាលក្នុងព្រះពុទ្ធសាសនានេះតរៀងទៅអងគេទីព្រៀងព្រួងសួងបីបាត់កំណត់ ហើយយើងរៀបចំប្រពៃពិធីដង្ហែបតិសិន3ជុំ។ បាទ សាធុ អរគុណណាស់លោកអ្នកមហា។ លោកបានមានប្រសាសន៍បានប្រកបប្រកាសអស់តាចាស់ស្រុកប្រមុខបច្ចាស់ដៃថាត់ថែរក្សានៅទីនេះ ហើយក្នុងនាមយើងជាពុទ្ធសាសនិកជនតែកាន់នៅពុទ្ធសាសនា មុនប្រពធ្វើពិធីឯណាមួយ តែจะយកពុទ្ធគុណគឺពុទ្ធធម៌ប្រសងពិធីពឹងទីលឹក ទាំងសូមយាយសូមតាបងប្រុសបងស្រី ទាំងចិត្តចេតនាថ្វាយគុំខេត្តបែបខ្លី មុននឹងយើងរៀបចំដង្ហែនាំសុខភាពបណ្ដាការចូលក្នុងទីភូមិធ្វើទាំងអស់គ្នាទៅណា អនុមោទនី។ នមោតស្សៈភគវតោ អរហតោសម្មាសម្ពុទ្ធស្ស នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស អរហតិគុណសង្យន្តតាំងពុទ្ធាំសិរសានមេមិតាញ់ចពុទ្ធាំអិមេសង្ការេហេអភិពោជយាមិ តាំងស្វខាតាតិគុណសង្យន្តតាំងធម្មំសិរសានមេមិតាញ់ចធម្មំអិមេសង្ការេហេអភិពោជយាមិ តាំងសុបដិបណ្ណា តិគុណសង្យន្តតាំងសង្ឃាំសិរសានមេមិតាញ់ចសង្ឃាំអិមេសការេ អភិពោជយាមិ។ ខ្ញុំសូមនមស្ការលើកហថាអត់សេរស័យបងគុំគុណទាំងបីស្គុលលងត្រៃលោកា សំបុនកងកុសលបានដល់យើងខ្ញុំណាពេញពោស្មាធិរាដោយជលសាធំទូលាយ សូមឲ្យ ចានបង អបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយ កំបីមានដោយកំ ណាងអនុភាព អញ្ញាលៀបជាប្រធានកងបនរាសីមានសម្បានសានក៏មានមួងដោយគុណ នមស្ការ ត្រៃរតនាប្រសើរពួរ សូមអានិសង្ឃនោះដាក់ដល់ឋាននិព្វាន។